បាទបងប្អូនប្រទេសថៃណាបាទជនជាតិថៃគឺហាមមិនអោយកម្ពុជាហ្នឹងគឺទៅចូលរួមប្រកួតបាទកីឡា SEA Games នៅប្រទេសថៃណាបាទនេះគឺមានការខឹងសម្បាខ្លាំងមែនទែនបាទអំពីសំណាក់ប្រជាជនថៃបាទបើតាម page អូឡ িম্প ិក Cambodia ហ្នឹងគឺបានប្រកាសហើយទោះបីជាមានរឿងរ៉ាវមានការវិធានសនាពីប្រជាជនថៃយ៉ាងច្រើនក៏ដោយក៏កម្ពុជាមិនខកខាននៅក្នុងការទៅចូលរួមកីឡា SEA Games នៅប្រទេសថៃបាទកាលឆ្នាំ2025គឺកម្ពុជាជាម្ចាស់ផ្ទះនៅក្នុងការប្រារព្ធកម្មវិធីកីឡា SEA Games ហ្នឹងបាទហើយកាលដែលកម្ពុជាជាម្ចាស់ផ្ទះហ្នឹងគឺគ្រប់កីឡាករទាំងអស់បាទដែលមកប្រកួតនៅស្រុកខ្មែរគឺកម្ពុជាមិនយកលុយអីមួយរៀលទេទាំងហូបចុកទាំងដេកកម្ពុជាអត់យកលុយមួយរៀលតែម្ដងបាទប៉ុន្តែប្រទេសថៃវិញបងប្អូនអត់ធ្វើបានដូចខ្មែរយើងទេប្រទេសខ្មែរយើងប្រទេសតូចបេះដូងធំបេះដូងធំបងប្អូនបាទបេះដូងធំបើថៃវិញអត់ហ៊ានតែម្ដងថៃនេះវារាល់ថ្ងៃនេះបាទបន្ទាប់ពីវាយជាមួយកម្ពុជារួចហាក់ដូចជាមានការខំគ្នារវាងអ្នកនយោបាយនិងអ្នកនយោបាយបាទហើយបោកប្រាស់តែប្រជាជននេះសារព័ត៌មានទាំងឡាយបាទដែលផ្សព្វផ្សាយនៅក្នុងប្រទេសថៃរាល់ថ្ងៃនេះគឺបោកប្រាស់តែប្រជាជនថៃទេបាទបោកប្រាស់តែប្រជាជនថៃទេបងប្អូនព្រោះផ្សព្វផ្សាយព័ត៌មានថាតាខ្វៃនឹងជារបស់ថៃតាក្របីបាទខ្ញុំបាទនិយាយច្រឡំបងប្អូនបាទប្រាសាទតាក្របីវាថាជារបស់ថៃបាទថាជារបស់ថៃបាទហើយព័ត៌មានដីខ្លះបាត់មកកម្ពុជាក៏វាថាវាបានចំណេញបាទតែការពិតជាក់ស្ដែងនឹងថៃវាយលើកនេះគឺមានតែខាតទេហើយបានជាខ្ញុំបាទនិយាយថាខាតបងប្អូនព្រោះកាលដែលវាយបងប្អូនកាលដែលវាយជាមួយកម្ពុជាយើងថៃបានចាញ់ខ្មែរយើងរួចទៅហើយកម្ពុជាវាយលើកនេះមិនមែនវាយត្រឹមតែវាយតបទេគឺវាយបកទៀតបាទវាយបកទៀតបើកម្ពុជាចង់បានដីថៃរាប់រយរាប់ពាន់គីឡូម៉ែត្រក៏កម្ពុជាអាចយកបានដែរប៉ុន្តែកម្ពុជាមិនទៅឈ្លានពានអ្នកដតីទេមិនទៅរំលោភទឹកដីរបស់នរណាម្នាក់តែម្ដងនេះគឺជានយោបាយរបស់កម្ពុជាមិនទៅឈ្លានពានអ្នកដតីមិនទៅរំលោភបំពានដីរបស់អ្នកណាមិនចង់បានដីរបស់អ្នកដតីទេមិនចង់បានដីថៃសូម្បីតែ1មីលីម៉ែត្រទេបាទមិនចង់បានទេប៉ុន្តែបើកម្ពុជាវាយបានបងប្អូនណាទប់ធ្វើជើងកម្ពុជាអោយស្បៃបាទបើវាយធ្វើជើងកម្ពុជាអោយថៃនឹងគឺស្បៃតែម្ដងអោយស្បៃបងប្អូនហេតុអីបានជាបន្ទាប់ពីធ្វើបត់ឈប់បាញ់រួចមកហេតុអីថៃនៅតែយាយីខ្មែរបងប្អូនយាយីខ្មែរញុះញង់ដោយសារវាអន់ចិត្តវាមិនអស់ចិត្តវាយកម្ពុជាតូចមួយបែរជាចាញ់កម្ពុជានេះវាមិនអស់ចិត្តហើយបានជាវារករឿងវាចង់ឲ្យយើងខឹងចង់ឲ្យយើងវាយវាទៀតបាទដើម្បីរំលោភបត់ឈប់បាញ់ហ្នឹងដែលធ្វើឡើងនៅប្រទេសម៉ាឡេស៊ីហ្នឹងបាទដែលលោកដាណាល់ត្រាំជាម្ចាស់ហត្ថលេខីនៅក្នុងការកិច្ចព្រមព្រៀងសន្តិភាពបត់ព្រមព្រៀងឈប់បាញ់ហ្នឹងបាទវាខឹងមែនតើ ហើយបើនិយាយរឿងថាទៅប្រកួតកីឡាស៊ីហ្គេមវិញបងប្អូនអូចង់និយាយថាថៃវាជេរវាមិនចង់ឲ្យខ្មែរយើងចូលទេវាចង់ឲ្យកម្ពុជាចូលរួមប្រកួតទេព្រោះចាត់ជនជាតិថៃមួយចំនួនគេហៅថាជ្រុលនិយមឬក៏ខ្លាំងឆាតបាទជាតិជ្រុលនិយមបងប្អូនបងប្អូនអរគ្នាដឹងទេជ្រុលនិយមហ្នឹងគឺវាហួសហេតុតែម្ដងបងប្អូនវាហួសហេតុបាទដែលមើលធ្វើឲ្យប្រជាជនខ្មែរហើយនឹងថៃហ្នឹងគឺមើលមុខគ្នាអត់ចំបាទទោះបីជាមានការវិធានសនាយ៉ាងច្រើនពីប្រជាជនថៃបាទក៏កម្ពុជានៅតែទៅចូលរួមប្រកួតកីឡាស៊ីហ្គេមនៅប្រទេសថៃដែរបាទអត់ខ្លាចបាទកុំឲ្យទេគេសម្លាប់កីឡាករយើងបានហើយបាទគឺយើងត្រូវតែក្លាហានបាទជូនជាតិបាទប៉ុន្តែប្រទេសប៉ុន្តែថៃអាចថាវាមានល្បិចទេបងប្អូនវាមានល្បិចវាអត់ចង់ឲ្យប្រទេសកម្ពុជាយើងលើកពៀននៅទឹកដីថៃទេអានឹងយុទ្ធសាស្ត្រវាគិតទុករួចហើយការដែលប្រកួតកីឡាស៊ីហ្គេមលើកនេះថៃវាបានគិតទុករួចទៅហើយវាមិនអោយកម្ពុជាឈ្នះទេបងប្អូនទាំងនេះចាំមើលបាទបើកម្ពុជាឈ្នះក៏ឈ្នះមិនច្រើនទេបាទបើឈ្នះវាឲ្យឈ្នះគឺមិនឲ្យឈ្នះច្រើនទេបាទវានឹងរៀបចំសេណារីយ៉ូបាយរបស់វាបាទដើម្បីអីបងប្អូនគឺដើម្បីលើកមុខមាត់ប្រទេសថៃនៅលើឆាកអន្តរជាតិបាទនៅលើឆាកអន្តរជាតិហ្នឹងបងប្អូននេះគឺជាអ្វីដែលថៃនោះគឺកំពុងតែស្លន់តំដងបាទខំគ្នាផងខឹងខ្មែរផងបាទដូចសម្ដេចតេជោហ៊ុនសែនគាត់បាននិយាយក្នុងវីដេអូអញ្ចឹងមានតែក្រុមថៃហ្នឹងដែលចូលជាឲ្យតែសម្ដេចបង្ហោះគឺចូលហ្មងបាទនេះគឺថៃគឺល្បិចច្រើនមែនតើបងប្អូនអញ្ចឹងយើងត្រូវដឹងឲ្យច្បាស់ពីអត្តចរិតរបស់ថៃបើយើងមិនស្គាល់ខ្លួនឯងទេយើងមិនអាចឈ្នះថៃបានទេបាទយើងមិនអាចឈ្នះថៃបានទេនេះគឺជាអ្វីដែលខ្ញុំបាទផ្ដល់ជាទស្សនៈទានជូនដល់បងប្អូនទាំងអស់គ្នាបាទព័ត៌មានទាំងនេះគឺមិនមែនខ្ញុំបាទចេះតែនិយាយទេបងប្អូនខ្ញុំមើលឯកសារនៅក្នុងភាសាថៃផងអង់គ្លេសផងពីកម្ពុជាផងអានមើល comment ផងអញ្ចឹងណាបាទបើបងប្អូនទាំងគ្នាមិនជឿបងប្អូនទាំងគ្នាចូលទៅមើល page Olympic Cambodia ទៅហើយ page សារព័ត៌មានធំៗរបស់ថៃបាទនឹងឃើញហើយបាទ។